ព្រតិប៉ូឡូនប្រកាសថាខ្លួនសម្រេចបញ្ជូនយន្តហោះចម្បាំងមួយ29ទៅអ៊ុយក្រែននៅពេលនេះខណៈអ៊ុយក្រែនអំពើនឿងត្រូវការយន្តហោះចម្បាំងជាបន្ទាន់ពីពួកបច្ចម្ប្រតិ th ឲ្យប៉ូឡូន អម្បានីវផងដែរដល់សារដ្ឋអាមេរិកឆាប់បញ្ចប់ការវឹកវើក្នុងតតអ៊ុយក្រែនក្នុងការបើកបាល់យន្តហោះចម្បាំងអេស16ដើម្បីបញ្ជូនយន្តហោះប្រភេទនេះទៅឲ្យអ៊ុយក្រែននៅគណៈនៃអ៊ុយក្រែនរងចាំការប្រើប្រាស់យន្តហោះនេះដើម្បីទប់ទល់ជាមួយនឹងសង្គ្រាមតបអាកាសរបស់មហាអំណាចរុស្ស៊ីនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងបណ្ដាញខៃបឺរមាន CNN ប្រធានាធិបតីប៉ូឡូនី អង្ជេឌូដាបាននិយាយថាការវឹកវើលអ្នកបើកបាល់យន្តហោះរបស់អ៊ុយក្រែនគឺបើកបាល់យន្តហោះ H16 របស់សាររដ្ឋអាមេរិកដែលមាននៅលើទឹកដីប្រទេសប៉ូឡូន អកជាយន្តហោះរបស់ប៉ូឡូញផងដែរចិត្តបាត់បញ្ចប់ហើយសម្រាប់ប៉ូឡូញអាចថាទុយជាយ៉ាងនេះក្តីប៉ូឡូញសម្រាប់បញ្ជូនយន្តហោះមិច29ទៅឲ្យអ៊ុយក្រែនដោយមិនរងចាំអេស16នោះទីប្រធានាធិបតីប៉ូឡូញថ្លែងថាការបញ្ជូនយន្តហោះមិច29គឺជាសេចក្តីសម្រេចឯកតោភិកីរបស់ប៉ូឡូញពរយន្តហោះនេះមានជាយន្តហោះសម័យសហភាពសូវៀតឲ្យជាយន្តហោះផ្ទាល់របស់ប៉ូឡូញយ៉ាងណា លោកអងជេដូដាបានថ្លែងថាការសម្ដែងបញ្ជូល S16 ទៅឲ្យអ៊ុយក្រែនគឺត្រូវតែធ្វើឡើងជាលក្ខណៈសម្ព័ន្ធភាពជាមួយនឹងក្រុមសមាជិក NATO ដែរមានការចោះកិច្ចប្រព្រឹត្តជាមួយគ្នាត្រូវបញ្ជូលយន្តហោះប្រភេទនេះទៅឲ្យអ៊ុយក្រែនប៉ូឡូនអាងថាឥឡូវនេះប៉ូឡូនបានវឹកវើអ្នកបើកបោយន្តហោះរបស់ជនជាតិអ៊ុយក្រែនឲ្យចេះប្រើប្រាស់យន្តហោះ S16 របស់សហរដ្ឋអាមេរិកនោះគឺសំលម្អមើលហើយដែលប៉ូឡូនរក ពេលវេលាដើម្បីបញ្ជូនយន្តហោះនោះទៅអ៊ុយក្រែនប៉ុន្តែលោកថារងចាំការសម្ដែងរូបដោយអង្គការ NATO ផងដែរយ៉ាងណាលោកត ту ថាគេមិនត្រូវទុកពេលវេលាឲ្យកន្លងហួសពេកនោះទីកាលពីថ្ងៃទី24កុម្ភៈនាយករដ្ឋមន្ត្រីប្រទេសប៉ូឡូន Mateusz Morawiecki បានទៅធ្វើទស្សនកិច្ចនៅទីក្រុងគីវហើយបានជួបនិងប្រធានតម្ដីអ៊ុយក្រែន Volodymyr Zelenskyy បានថ្លែងថាប៉ូឡូនបានពឹកវើនអ្នកបើកបរយន្តហោះជំនឿអ៊ុយក្រែនសម្រាប់ S16 គឺសំល្មមដែលពួកគេចេះគ្រប់គ្រាន់ហើយក្នុងការប្រើប្រាស់យន្តហោះប្រភេទនេះឲ្យมันយូរទេប៉ូឡូនប្រកាសថានឹងបញ្ជូនយន្តហោះ S16 ទៅឲ្យអ៊ុយក្រែនតែលោកនៅតែរង់ចាំការធ្វើសិកលីសម្រាប់ជារួមពីអង្គការ NATO ទៀតផងជាមួយគ្នានេះសម្រាប់ប្រធានាធិបតីរបស់ប៉ូឡូនអង្គជេឌូតា បានបញ្ជាក់ជាមួយនឹងបណ្ដាញផ្សាយព័ត៌មាន CNN ទៀតថាសាររដ្ឋអាមេរិកនៅពេលនេះកំពុងតែវឹកវើជន់ជិតអ៊ុយក្រែនឲ្យចេះបើកយន្តហោះ F-16 របស់ខ្លួនហើយប៉ូឡូនកំពុងតែរងចាំការសម្ដែងរបស់អាមេរិកថាតើត្រូវបញ្ជូន F-16 ទៅឲ្យប៉ូឡូននៅពេលណាហើយប៉ូឡូនអាចនឹងសម្ដែងមុនសាររដ្ឋអាមេរិកដោយរងចាំតែភ្លើងខៀវរបស់សាររដ្ឋអាមេរិកតែប៉ុណ្ណោះប៉ូឡូនឯងថា ការបញ្ជូន S16 ទៅឲ្យអ៊ុយក្រែនបើនិយាយពីភិកីឯកតោភិកីប៉ូឡូនគួរទៅធ្វើសេចក្តីសម្ដែងដោយខ្លួនឯងដោយមិនរងចាំការសម្ដែងណាមួយពីសម្ព័ន្ធរាភិបនោះទីតែលោកអងជេឌូដាបានថ្លែងថាអាមេរិកជាម្ចាស់យន្តហោះ S16 គឺជាអ្នកសម្ដែងធំជាងគេផងដែរតែលោកទទួលថាសូមកុំទុកពេលវេលាបន្តទៅទៀត ព eh, da ្រោះពេលនេះអ៊ុយក្រែនត្រូវការចំបាច់អេស16ដើម្បីយកទៅប្រយុទ្ធជាមួយនឹងតបអាកាសរបស់រុស្ស៊ីប្រទេសដែលសន្យាផ្ដាល់ យ <Sess> ុទ្ធហរណាស់ S16 របស់សាររដ្ឋអាមេរិកហើយប្រទេសទាំងនោះមានក្នុងដៃរត់ទៅហើយ S16 នោះមានប៉ូឡូញមានហូឡង់មានអាឡឺម៉ង់ជាដាក់ប្រទេសហូឡង់និងប៉ូឡូញបានប្រកាសមុនគេថានិងបញ្ជូលយុទ្ធហរប្រភេទនេះភ្លាមភ្លាមទៅឲ្យអ៊ុយក្រែនបើទទួលបានការសម្ rob សម្บูรณ์តែបន្តិចបន្តួចពីសាររដ្ឋអាមេរិកនោះគេត្រូវបញ្ជូលជាបន្ទាន់ F16 ជាប្រភេទយន្តហោះវាយកងរបស់សហរដ្ឋអាមេរិកវាជាប្រភេទយន្តហោះសកម្មបំផុតក្នុងការវាយប្រហារទៅលើចត្រី F16 នេះគឺកំពុងពេញនិយមបំផុតដែលអ៊ីស្រាអែលប្រើប្រាស់យ៉ាងជោគជ័យនិងមានអនុភាពក្នុងការបាញ់ប្រហារទៅលើកងទ័ពឧទាននៅក្នុងប្រតិសិរីដែលជាទ័ពប្រឆាំងនិងកម្លាំងតស៊ូដែលគ្រប់គ្រងដោយ Saud Arabia. Howie S16 នេះអ៊ីស្រាអែលប្រយ័ងសកម្មនៅលើលំហអាកាសនៃប្រទេសសេរីមិនដៃត្រូវបាញ់ធ្លាក់ម្ដងណាទេដោយមីស៊ីល S400 របស់រុស្ស៊ីប៉ុន្តែអ្នកជំនាញមើលឃើញថាទោះជាយន្តហោះ S16 មានសមត្ថភាពមានអនុភាពខ្លាំងយ៉ាងណាក៏ដោយក៏វាអាស្រ័យផងដែរជាមួយនឹងអ្នកបើកបរបស់វាទៅអ្នកបើកបរបស់វា មានភាពប៉ុនប្រសពប៉ុណ្ណាក្នុងការកិច្ចការវាប្រហាររបស់ភីគីមកខាងទៀតនោះប៉ុន្តែមិនមែនមានតៃប៉ូឡូនហូឡង់អាឡាមងទីដែរចង់បញ្ជូន S16 ទៅអ៊ុយក្រែនសម្រាប់អាឡាមងថាត់ក្នុងស្ថានភាពស្ទាក់ទៅជាងគេទាំងអស់អង់គ្លេសថ្មីថ្មីនេះលើពេលដែលលោក Volodymyr Zelensky ទៅទស្សនកិច្ចនៅទីក្រុងឡុងគឺនាយករដ្ឋមន្ត្រីអង់គ្លេសក៏ដូចជារដ្ឋមន្ត្រីការពាជិទ្ធរបស់ប្រទេសនេះគឺលោក Ben Wallace បានសន្យាថានឹងបញ្ជូនយន្តហោះ Inter Typhoon <Sanlyan> របស់អង់គ្លេសទៅឲ្យអ៊ុយក្រែនហើយអង់គ្លេសប្រកាសថាការបញ្ជូនយន្តហោះរបស់ខ្លួន Typhoon នេះគឺមិនចាំបាច់ពិភាក្សាជាមួយនឹងសាររដ្ឋអាមេរិកនោះទេព្រោះយន្តហោះរបស់អង់គ្លេសជាយន្តហោះដែលអង់គ្លេសមានការអភិវឌ្ឍដោយខ្លួនឯងប៉ុន្តែអង់គ្លេសនៅតែរងចាំការវឹកវើពលរដ្ឋអ៊ុយក្រែន ឲ្យចេះប្រើប្រាស់យន្តហោះរបស់ខ្លួនស្ទាត់ជំនាញទើបបញ្ជូនយន្តហោះនោះទៅឲ្យអ៊ុយក្រែនលោក Volodymyr Zelensky ថ្លែងថាកងទ័ពរបស់លោកពិតជាត្រូវការ F-16 ឬក៏យន្តហោះរបស់អង់គ្លេសរបស់ Barracuda Rafale ជាបន្ទាន់ ដើម្បីទប់ទល់ក្នុងស្ថានភាពសង្គ្រាបដែលកំពុងឆេះយ៉ាងសន្ធុសន្ធៅនៅភ ieck ខံកាយប្រតិអ្នកចំណេញផ្នែកយោធាមើលឃើញថាបើអ៊ុយក្រែនមានយន្តហោះ F16 មានយន្តហោះ Barracuda Rafale ឬក៏អង់គ្លេស Inter Typhoon គឺយន្តហោះទាំងអស់នេះវានឹងមានអានុភាពក្នុងការហោះទៅតាមលក្ខគ្រប់បែបឬហោះទៅបាញ់គ្រាប់ missile ទៅលើគោលដៅ និពាគរុស្ស៊ីដែលកម្ពុញប្រយុទ្ធគ្នានៅភិកកងកាយប្រតិះអ្នកជំនាញមើលឃើញថាបើអ៊ុយក្រែនមានយន្តហោះ A16 នោះគឺតលយៈភាពនៃសង្គ្រាមតបអាកាសជាមួយរុស្ស៊ីក៏អាចកើតមានផងដែរប៉ុន្តែគេមិនត្រូវគិតថាអ៊ុយក្រែនមានយន្តហោះ4 5គ្រឿងมันអាចស្មើនឹងរុស្ស៊ីនោះទីរុស្ស៊ីមានយន្តហោះចម្បាំងយន្តហោះតម្លាក់គ្រាប់បែកធុនធ្ងន់រូបទៅគឺមិនតិចជាង4000 200គ្រឿងនោះទីបច្ចុប្បន្ននេះរុស្ស៊ីបាត់បង់យន្តហោះចម្បាំងយន្តហោះទម្លាក់គ្រាប់បែកនៃក្នុងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះគឺមានច្រៀង350គ្រឿងរុស្ស៊ីពុំទាន់ប្រើអសមត្ថភាពនៅឡើយនោះទីក្នុងការប្រើប្រាស់យន្តហោះចម្បាំងនៅសមរភូមិនៅលើទឹកដីអ៊ុយក្រែនយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីដល់កំណត់បំផុតក៏រុស្ស៊ីមិនទាន់ប្រើដែរដូចជាទូ95ជាដែរមិនតែប៉ុណ្ណោះរុស្ស៊ីក៏មានយន្តហោះបំភាក់ដោយ មីស៊ីលបានលូនជម្លៃទៀតផងដូចយេស៊ូ24យូ34ជាដັ້ງតែចុងក្រោយនេះអ៊ុយក្រែនបានបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីមួយគ្រឿងគឺយូ34នៅសមរភូមិបាក់មូតនៅពេលដែលយន្តហោះនោះហោះបាញ់ប្រហារអន្តរាគមជួយកងទ័ពរុស្ស៊ីនៅតំបន់